អាពីនេះអាពីនេះយកមកវិញហើយមកវិញអឺមកញ៉ាំទៅលក់អេតចាយគេឲ្យបាយមកប្រអប់អូបានញ៉ាំអីបានញ៉ាំអីបាយសឹកតិចជ្រូកហ៎អត់ក្មួយទៅតែផ្លាក់អាវញ៉ាំបាយទៅអង្គុយតែក្មួយមិញខ្ញុំអាចសុំយកទៅញ៉ាំក្រោមបានទេញ៉ាំក្រោមអីអង្គុយមកក្មួយអង្គុយមកអង្គុយមកញ៉ាំអស់សាច់ម្ដំញ៉ាំទៅមិនខ្លាចចាក់ខ្លាចខ្លាំងទេណានេះនេះនេះញ៉ាំបន្លែផងណាក្មួយដើម្បីសុខភាពល្អណាអូយបាស៊ីជាមួយជីវ៉ាទៀតអាយមិននៅជាមួយពូចិត្តមួយខែហើយប៉ុន្តែពូមិនតាន់ដឹងទេណាថាឯងមកពីណាហើយឪពុកម្ដាយឯងជាអ្នកណាមកដៃខ្ញុំស្លាប់ហើយឪពុកខ្ញុំញ៉ាំបាយសិនបងញ៉ាំបាយសិនក្មួយតែទៅធ្វើល្អហើយខំរៀនឬនៅពូនឹងចិញ្ចឹមឯងឲ្យបានល្អឲ្យដូចជាកូនប្រពូអញ្ចឹងណាអរគុណពូមីងដែលមេត្តាខ្ញុំលោកប្រាលោកស្រីខ្ញុំចង់រៀនដែររៀនស្អីអសកមួយអង្គក៏មិនចេះផងអង្ការបញ្ជូនឲ្យទៅរៀនលោកមុននោះទៅតែញ៉ែប្រុសហើយយាយពីសភើវិញសាតែសបុតស្នេហាបើយកទៅឲ្យស្រីពូក៏មិនថាដែរតែនេះឯងយកទៅឲ្យប្រុសមិនបដៅទេទោះបីយើងជាគ្មានអាណាថាក៏ហើយក៏មិនទៅធ្វើអំពើអាក្រក់ដែរឥឡូវពួកខ្ញុំឈប់ហត់កាយឈប់ដើរលួចគេរែកចាញ់ចាំជីវិតម្ដងល្អតើតោះចូលលេងតាខ្ញុំសិនអីអត់អីទេខ្លាចមកចាប់ផ្ទះគេរួចរឿងឯងពួកឯងនៅកន្លែងដដែលទៅអឺអូហ្វេនដែរហ្នឹងចាំបើតលេចាំនំតលេងអឺចាំខ្ញុំទៅរែកចាយណាអូអ្នកចំបៃនៅផ្ទះទេអីចានឹងឯងក្មេងនៅតែចំបៃឯងដល់មកចិញ្ចឹមចាគេមិនអីទេអីគេល្អអន្តើតែថ្ងៃមុនកូនខ្ញុំឃើញគេនិយាយជាមួយក្មេងអនាថាអូអញ្ចឹងហ៎ប្រហែលជានឹកភ័ក្រគេអូពួកនឹងຕົកចិត្តបានតែលោកស្រីត្រូវតែប្រច័តអូសុស្ដីអ្នកផានចាសុស្ដីអ្នកហើយមកយូរហើយមកយូរហើយអុយលេងសិនអីចឹងហើយមកក្មេងៗមកញ៉ាំជួយបិទធំអីអមជួយបិទធំអីអមអរចាំប៉ាយកអស់ចាំប៉ាយកអស់នៅស្ងៀមអ្នកមួយមកអ្នកមួយតាំងដាក់យេអ្នកខាន់ណាព្រោះមួយមើលណែអត់អីណាអីអត់អីទេថ្ងៃមុនខ្ញុំឃើញគេ Facebook ណែ
អូនោះគ្រាន់តែជាពាក្យចចាមរាមទេអ្នកកុំទៅជឿអីណាចង្ហួយពេជ្រធំអីអូននេះណាគឺជាផលិតផលដែលផលិតតាមស្តង់ដារអន្តរជាតិជាពិសេសជាផលិតផលរបស់ប្រទេសខ្មែរយើងទៀតណាអញ្ចឹងហ៎ឆ្ងាញ់ណាស់ម៉ាក់ហើយចង្ហួយពេជ្រធំអីអូននេះសំឡងវាផ្លែឈើស្រស់មានសរសៃហ្វេបនខាងនោះទៀតជួយជំនួយដល់សុខភាពយើងណាល្អមែនណាអ្នកក្មេងៗនឹងគ្រួសារខ្ញុំជួយចិត្តញ៉ាំណាជួយដល់គេផងអូរឿងនេះខ្ញុំក៏សូមផ្ដាំដល់បងប្អូនគ្រប់គ្នាដែរណាបើមានបញ្ហាឬចងល់ផ្សេងផ្សេងដែលតាក់ទងនៅក្នុងផលិតផលរបស់ក្រុមហ៊ុនសេងហួតសូមខលមកកាន់លេខនេះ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 ដើម្បីសាកសួរព័ត៌មានឲ្យបានច្បាស់កុំចេះតែផុសដេញផ្ដាសណាចាព្រោះនេះគឺជាផលិតផលរបស់ខ្មែរយើងជាខ្មែរត្រូវតែគាំទ្រផលិតផលខ្មែរហើយមានរសជាតិអីខ្លះអ្នកអូមានដូចជារសជាតិក្រូចរសជាតិត្រសក់ស្រូវរសជាតិផាសិនរសជាតិគូលែនរសជាតិសបារីហើយនៅរសជាតិប៊្លូបេរីអូយឆ្ងាញ់ណាស់នេះទៅល្មើយហើយមានជួយដងផងនឹងទៀតគូខ្ញុំអស់ហើយអូមកអីជួយទីខ្ញុំយកទៀតយេឃើញណាយើងរត់ចាយបាន 10,000 តោះយើងចូលញ៉ាំអីហើយមកយើងចង់គេឲ្យចត់ទេអូយយើងមិនទៅសុំគេណាយើងមានលុយឲ្យតាអ្នកមើលលុយហ្នឹងមិនក្រទេហើយនេះហាជាកម្លាំងញើសឈាមរបស់យើងណាយ៉ាដូចឲ្យយាយខ្ចាត់យើងនឹកឯងណាខ្ញុំក៏នឹកពួកឯងដែរចាំមកអង្គុយសិនមកណៃក៏ប្រកមកនៅជាមួយពួកយើងវិញមកអីអីខ្ញុំបាននៅសំណុកសុកស្រួលអីហើយបានរៀនទៀតយើងថាលេងទេយើងបានឲ្យតែឯងមានអនាគតហ្នឹងណាណែខ្ញុំមានបោះញើអីហ្នឹងនេះគឺជាជួយពេជ្រធំអីអូឆ្ងាញ់ណាជួយពេជ្រធំអីអូដែរបានញ៉ាំផងញ៉ាំមកញ៉ាំមកឆ្ងាញ់មែនតើក៏ប្រកឆ្ងាញ់មែនតើឆ្ងាញ់មួយលាន់បែរតែខ្ញុំរៀងខ្លួនពោះហ่ะបានកាងារធ្វើខ្ញុំនឹងមកជួយពួកឯងពួកយើងសង្ឃឹមលើឯងហើយចង់ខ្ញុំទៅសិនណាផ្លាច់ពួកនឹងមិញរកអរគុណច្រើនដែលឲ្យជួយពេជ្រធំខ្ញុំញ៉ាំម៉ែខ្ញុំនឹកម៉ែណាត្រាតរពុកបកកូនលីនៅបាទម៉ាអេម៉ាមិនអីទេនេះជាចំណេះរបស់ពុកកូនម៉ាពេលនេះខ្ញុំជួបមនុស្សល្អហើយណាយអាក៏ប្រកទៅងុយទឹក
ទៀតណាលេងបាននៅឲ្យឯងដូចពិចាស់ពោថាឈើកោងវពាត់មនុស្សឆាត់ប្រត់មកគូយកខ្លួនបៀតទេប៉ាអង្គប្រុកទៅណាម៉ែដេញវាឲ្យវាលុយលុយហាលុយលុយមានលុយច្រើនម្ល៉េះវ៉ៃចាចាចូលហ៎ទៅពីណាខ្ញុំមិនដឹងទីវាលើលើឯងទេដឹងអូម៉ែខ្ញុំមកក្នុងរឿងជាតិបាក់ក្នុងទឹកទឹកមិនបងម៉ែទេបងសុំមើលតិចតាកោរូបអានពីថ្ងៃណាថ្ងៃដែលប៉ាដេញបងប្រុកជិះផ្ទះហ្នឹងជិះជាតិបបងអីពេលក៏ចាំមកប្រាប់បងតាណានាងកុនធាចាមកណែសបោសបាយចាយលុយណែមិនក្រណាលុយលុយអស់យើងធ្វើល្អចំពោះឯងហ៎ល្អល្អដូចព្រាមឯងធ្វើល្អចំពោះយើងហ៎មិនដាច់ធ្វើអាក្រក់ទេហេតុអីបានចាយលុយយើងលឹមដងអេឆាប់រើកៅអីពីផ្ទះយើងភ្លាមកុំអោយលោកស្រីនៅសារតែចំណាយណាក៏ប្រកទៅខ្ញុំចង់ធ្វើបាបវាតែម្ដងហ្នឹងបានយើងទុកឱកាសឯងម្ដងទៀតអរគុណលោកស្រីនិយាយអ្ហាស្អើយកាលណាយើងស្គាល់ជាតិដេកពុកនឹងគេយកដីបរាំងទៅអូនអូនអូនមិនឃើញក៏ប្រកអត់អូអាកប្រកវាទៅនៅជាមួយអ្នកមានយូរហើយមិនដែលឃើញទេឥឡូវអូកប្រកពូជោគជោគនេះជាជីវិតរបស់ឯងមែនទេបាទមកខ្ញុំឲ្យខ្ញុំមកលើកទៅពូ
ថាបាក់អីមានប្រាប់ថាអ្នកណាជាអ្នកឲ្យទេម៉ែប្រាប់ថាពុកជាឲ្យហេតុអីបានជាម្ដាយរបស់អីស្លាប់ម្ដាយខ្ញុំស្លាប់ដោយសារគាត់ចាំលើពុកព្រឹកងាកព្រឹកងាកម៉ែក៏មិនដឹងសាររហូតដល់ធ្លាក់ខ្លួនឈឺស្លាប់ទៅធ្វើឲ្យខ្លាចជាខ្មែរអ្នកថាមែនទេបាទខ្ញុំមកតាមលោកពុកកុំត្រូវកុំត្រូវហាត់អីអូនជីពូអោកខ្ញុំហើយហៅខ្ញុំថាកូនអោយប៉ាសំទោសផងណាកូនដែលប៉ាធ្វើឲ្យម្ដាយរបស់អញស្លាប់ពូជីប៉ារបស់ខ្ញុំមែនទេតារឿងរ៉ាវវិញមិនពេលដល់បងរៀនចប់បងនឹងត្រឡប់មកវិញមានជីវិតជាប្រចាំចិត្តបងជួយអូនបងថែមផងណាអូខេមកនៅជាមួយពួកយើងចុះកូនរបស់បងក៏ដូចជាកូនរបស់ខ្ញុំដែរបងអរគុណខ្លាំងណាស់អូនអរគុណមីងបងប្រុសតាកូននាំប៉ាមកជួយពួកគេដើម្បីអីខ្ញុំចង់ឲ្យប៉ាជួយពួកគេឲ្យបានរៀនសូត្រដូចខ្ញុំដែរតែពួកគេស្លាប់គ្មានខូចនឹងបងប្រុសពួកគេមានអាក្រក់ទេបងប្រុសក្រំតែពួកគេមិនបានទទួលការអប់រំតែប៉ុណ្ណោះកូនពិតជាមានចិត្តល្អណាស់ការពីខ្ញុំនៅគ្មានអនាថាពួកគេអាសាឲ្យបាក់ខ្ញុំញ៉ាំណាស់កូនក៏អារម្មណ៍អីប៉ានឹងជួយពួកគេព្រោះថាកុមារកម្មជាទាំងអស់ទោះស្ថិតក្នុងឋានៈណាក៏ដោយក៏ត្រូវតែទទួលបានការរៀនសូត្រ